បាទជម្រាបសួរអ្នកទាំងអស់គ្នានៅក្នុងYouTube ខ្ញុំក៏មានIDខ្លះតាក់ទងនឹងប្រធានបទកលានុបដ្ឋាកច្រើនហើយខ្ញុំចង់ចែករំលែកអំពីគុណសម្បត្តិខ្ញុំទេប៉ុន្តែបើសិនមានការខុសឆ្គងអីគឺខ្ញុំសូមទោសសូមអធ្យាស្រ័យទុកជាមុនដែរកម្ពុជាតាក់ទងនឹងគុណសម្បត្តិខ្ញុំចង់ឲ្យយើងគិតថាប្រាំឬក៏ដប់ឆ្នាំខាងមុខតើកលានុបដ្ឋាកអាចនឹងខ្វះពិតប្រកបឬអត់អញ្ចឹងនៅក្នុងប្រធានបទនេះ យើងនឹងគិតបន្តិចតើរយៈពេលដល់ឆ្នាំខាងមុខហ្នឹងគឺកលានុបដ្ឋាកអាចនឹងខ្វះអត់អញ្ចឹងបើតាមអ្វីដែលខ្ញុំទស្សន៍ត្រាយខ្ញុំគិតអាចនឹងខ្វះបើសិនជាលក្ខខណ្ឌការងារនៅតែឬក៏ benefit នៅតែប៉ុណ្្នឹងទៀតកលានុបដ្ឋាកអត់មានអ្នករៀនបន្តទៀតស្នងតំណែងទៀតអាចនឹងខ្វះពីព្រោះនៅស្រុកអាមេរិកបច្ចុប្បន្នក៏មានខ្វះកលានុបដ្ឋាកច្រើនដែរអញ្ចឹងគេយកនេះពីហ្វីលីពីននៅធ្វើការ អញ្ចឹងកត្តាដែលអាចធ្វើឲ្យកលានុបដ្ឋាកអាចខ្វះគឺទីមួយតើតូននឹងក្រុមគ្រួសារតែគេយល់ឃើញថាគេចេះដឹងហើយគេដឹងថាការងារនេះហ្នឹងគឺលំបាកហត់ត្រូវចំណាយពេលដេកនៅពេទ្យយាមជាមួយនឹងអ្នកជំងឺត្រូវលើកអាចលើកនោមអ្នកជំងឺណាស់ហើយត្រូវគិតពីកត្តាផ្សេងៗគ្រោះថ្នាក់ដែលកើតមាននៅលើជំងឺហ្នឹងគឺច្រើនទីពីរគឺបុគ្គលផ្ទាល់អ្នកដែលចង់រៀននៅហ្នឹងតែម្ដង គឺអ្នកដែលចង់រៀននោះហ្នឹងគឺគាត់លេងចង់ហ៊ានរៀនទៀតដោយសារគាត់លឺរៀនច្បងក៏ដូចជាទស្សនភាពដែលការងារដែលគាត់ទៅមន្ទីរពេទ្យគាត់ឃើញគេធ្វើការងារហាក់បីដូចជាហត់ពេកអញ្ចឹងដល់តទៅពេលមែនទៅគាត់ក៏លេងចង់ធ្វើដោយសារតែវាហត់ពេកហើយវាអត់មានពេលនៅផ្ទះវាអត់មានពេលដេកពួនធំធៅណាយើងមើលរូបភាពនោះថែទាំអ្នកជំងឺ ហើយពេលខ្លះទៅធ្វើល្អទៅក៏បានគេសរសើរធ្វើអាក្រក់ធ្វើបានគេជេរស្ដីអញ្ចឹងពេលខ្លះធ្វើឲ្យអារម្មណ៍នៃបុគ្គលនោះផ្ទាល់គឺលេងចង់រៀនតែម្ដងហើយទី3ហ្នឹងអាចរឿងប្រាក់ខែប្រាក់ខែវាអាចទាបបើគេធ្វើការងាររោងចក្រគេអាចថែម៉ោងទៅគេអាចបាន 300 ជាងហើយនៅចប់មកចង់ពីសាលាភ្លាមថ្មីៗទៅធ្វើការងារនៅគ្លីនិកឬក៏មន្ទីរពេទ្យធំៗបាន 320 ហើយអញ្ចឹងទៅឬ 400 អញ្ចឹងវាអត់បានអីច្រើនណា ចុងពេលខ្លះគេមើលឃើញថាកលានុបដ្ឋាកហ្នឹងគឺបានប្រាក់ខែច្រើនហើយបើនៅរដ្ឋបានតែម្លៀនដល់ផ្សេងទេអានឹងមកតាមចាំហើយគេឡើងតាមកម្មគេតាមសញ្ញាបត្រគេឲ្យវាផ្សេងទៀតអញ្ចឹងហើយគឺប្រាក់ខែកលានុបដ្ឋាកគឺតិចបំផុតអត់ដូចដុកទ័រទេដុកទ័រគេប្រាក់ខែគេច្រើនប្រាក់ខែគេអាចឡើង 20 2k ហើយបើសិនមិញគ្រូពេទ្យមានការអាចរកក្នុងមួយខែអាចដល់ 3-4k ឬក៏ 5k ហើយនៅប្រាក់ខែគោលរបស់គាត់ទៀត 3k ទៀត ចឹងក្នុងមួយខែក៏អាចរកបាន 10,000 ដុល្លារជាង អញ្ចឹងវាប្រៀបធៀបទៅវាអត់ស៊ីសងគ្នាហើយការងារច្រើនហើយហត់ អញ្ចឹងហើយប្រាក់ខែហ្នឹងគឺទាញទៅតែម្ដង ប្រាក់ខែទាបគឺគេលោកលេងចង់ធ្វើអញ្ចឹង កត្តាដែលអាចមិនមានហ្នឹងហើយមានមិនមានពេលវេលាឈប់សម្រាកដូចគេ អាហ្នឹងគឺជាកត្តា ហើយអត់មានសិទ្ធិព្យាបាលជំងឺបានដូចគេអញ្ចឹងហើយគ្រូសាស្ត្រគាត់លេងចង់ឲ្យធ្វើហើយ ទីទៀត 10 ឆ្នាំខាងមុខក៏គេបិទសិទ្ធិមិនអោយនៅបើកមើលជំងឺអីចឹងទៅអញ្ចឹងក៏គាត់ត្រូវទៅបាត់នៅបាត់កលានុបដ្ឋាកអីចឹងត្រូវតែមានកលានុបដ្ឋាកធ្វើការងារនៅតែពេទ្យទេអញ្ចឹង concept ខ្ញុំសម្រាប់10ឆ្នាំខាងមុខទៀតខ្ញុំជឿថាអាចនឹងខ្វះបើសិនជាវិស័យសុខាភិបាលវិស័យពេទ្យរបស់យើងនេះនៅមានចំណុចខ្វះខាតច្រើនហើយក្នុងការដែលជួយកលានុបដ្ឋាកហ្នឹងឲ្យឈរឡើងមកក្នុងចំហជំនាញហ្នឹង ហើយយើងឃើញហើយមួយទៀតតើតួនឹងការបង្កើតគណៈនោះហ្នឹងគឺភាសាច្រើនបង្កើតមកគឺអត់មានបានហៅគ្នារៀនសូត្រអីទេគឺគ្នាត្រូវខំប្រឹងប្រែងរៀនហើយចូលគណៈនោះហើយបើអត់ចូលទេកន្លែងឯកជនខ្លះអត់ឲ្យគ្នាធ្វើការងារទៀតអញ្ចឹងវារត់មិនតឹងខ្លាំងពេកវាអត់មានផលប្រយោជន៍អីដែរសម្រាប់គ្លីនុបដ្ឋាកទាំងអស់ហើយចង់ជាសមាគមពេលខ្លះគ្លីនុបដ្ឋាកនៅខ្វះភាសា ការរៀនភាសារបស់គាត់គឺអត់ទាន់គ្រប់គ្រាន់គាត់នៅខ្វះភាសាអញ្ចឹងការណាខ្វះភាសានៅក្នុងការស្វែងយល់រកចំណេះដឹងថ្មីៗតាម website ឬក៏ internet តាម workshop មួយចំនួនគឺក្នុងការណាពិបាកអាហ្នឹងហើយដែលជាកត្តាជាឥទ្ធិពលដល់គ្លានុបដ្ឋាកដែលយើងចង់រៀនខ្ញុំជឿថាការងារមួយនេះវាមិនមានអីលំបាកទេប៉ុន្តែសំខាន់យើងស្រឡាញ់វាត្រឹមត្រូវអត់ហើយយើងចូលចិត្តវាអត់បើយើងចូលចិត្ត ទោះបីតិចឬក៏ច្រើនឬក៏យើងនៅតែពេញចិត្តធ្វើវាដែរសម្រាប់សង្គមមួយនេះអញ្ចឹងបើលើកមកមូលហេតុសម្រាប់ខ្ញុំវិញមកដល់វ័យប៉ុណ្ណេះអាយុប៉ុណ្ណេះមានបទពិសោធន៍ប៉ុណ្ណេះខ្ញុំពេញចិត្ត
xem em đang càng nghe đại nhóm thơ này hay nhóm trong chui sùng cung cho ra được càng nghe đại chỉ cần thản đi hay nhóm sùng không tha nhóm ai nhóm vật to càng nghe đi chui sùng cung bỏ nhóm nên ngay ở khuôn chén hay bờ sân miền bị sầm đầy nam mà xóm rôm rồi có lơ lu quạt khe rồi có ngày nào mỗi nhóm sùng tô tụ chỉ muốn đá ở khuôn chén chụp nên ở video bị cái nào tiệt và khuôn chén.